lấy mà đo cái lấy cho bờ sát bờ khán nó bông bông này hay mấy nhá nó mấy phèn mình mà ra đây anh ấy phun rip cho mấy màu thì chụp một phèn nhẹ mà lan và pi lanที่เกตยคางภูมิบัติทอเราไปปุ่นย่อมเมาคางประสานประคันริบbanเจนใจคางประสานก็โตจึงbanเจนไปจุกในกรงซิมเรียจึงต่อจะตามด้านศาสนาสกรรมเพียงออกนี้เรียกเว้ยกัดเอ้ยมันขุโอ้ตาบอดจุ่มเรียงตาบอดก่อนมาตาบอดปืดเลื่อนโอเคต่อนี่คือเพลย์โชว์ตัวประสานประคันมาบนคนนี้ให้นี่คือการตัวดำน้าตัวจุ่มคนนี้มาลานนี่ไงเนี่ยแอคชั่นrồiสตีวัตเนี่ยนึงสตีวัตไหมอาทิตย์สตีวัตอะไรเนี่ยสกุลเทรนเนี่ยยมวยนี่มาลานเนี่ยมือเนี่ยจีเมาอ่ะคลองทวีโจบประสาทประคันไอ้เมาทอดจอมเปย์ไม่กระปุงตะริงรบเลี้ยงไปเจาะจุ่มมันเต้นเมาจอมเปย์เพลียงนี่นี่ my friend and my brother ทำไม my friend เป็นยังไง my friend oh my friend my sister oh okay all my friend เลยสุด all my friend hello my friend hello my friend my friend what do you know lên mò trong pe một bộ đó nè tới rồi rớt lại lên tăng ơi lại lên không mà cái đó đâu mà rớt to đây mà trăm mà ta mùi bộ cái này mà pe phlia một bộ ở đây mà tắc tôi sắp nhóm không ô tay sập hiệp sọt áp nên tên mà bộ cái này pe phlia này phlia kháng á nơiประสาทประคันมาบอกนี่nơiประสาทประคันอะไรจับดำรถได้แล้วรถได้มาตะเว้ยมาว่ะโอ้ยตะบุญตักเลยตะบัดมาluôn tụi tao ơi vào bạn này mà hãy đây nhung ta drop tạm hầu mới cắt đây khôngนี่คือจีสกรรมพิบในคางขนมประสาทประคันบางคนนักนี่ประตอบปีเปแมนประตอบไปในเปไปกระโปรงแต่เพลี้ยงนะคือทานเล็กกรุบอะไรบางคนนักนี่ให้แต่มันจิตไฟที่บางคนแต่สำคัญคือเทศพิบในหนึ่งคือสระสารมันเต็มที่ไปขายเพลี้ยงขายรถรถเดินขายภาษาเยอะนะในสำหรับใครนั่งพอได้คือจีวิดีโอที่ปีให้วิดีโอนั่นคือจีวิดีโอพิบประจอบแต่มันเราบางคนนักนี่กัดประจอบมองไอ้เทศพิบในคางประสาทประคันนั่นคือสระสารมันเต็มบางคนมันจันในคางกลางประสาทก็โตก็ทอมที่บางคนคนนี้ให้ในครั้งนั้นคือมันเซอร์จิมินพิวเตสจอเตยชราอันที่เราทราบแต่วินเนอร์รีชไงปีประสาทก็โตยี่โมนจิจังปีประสาทก็ทอมเมาส์ยังหมอตรองเพราะมันยังดอกไปเรื่องไงเนี่ยโมนคนนี้ไอ้เตยคือตัดในขนมประสาทนั้นกระไรคลาดดอกเลยมองเชิงนี่บางคนนี้ไอ้มันยืดไฟบางคนคือสำคัญคือแต่สเปียบสะอาดไอ้พอต่อไปยังtừ lên như bờ sát bờ khăn rồi cứ thay dương trên nhầm na một bên từ lên khang bờ sát của tôi bờ sát tại ngay nâng cứ dương trên nhầm ban cục bờ lái nha nè tại chợ sát đây cứ ọt tê bờ sát ta thì môi cứ mấy plieng mà ngay nâng tí bay đo cứ tha plieng vô tầm men tên ấy đi bồng bồn khơi trên bờ to bị mấy plieng hai cứ tha sờ vô tầm đồng mấy trong bồn được nè hay dương trên mau bị khang bờ sát bờ khăn mau cứ tha mà đẹp mà rồng đằng nơi này nấy vậy nè
ហើយមកគឺទេសភាពពេលយើងកំពុងជិះឡានគេថា refresh តែម្ដងហើយខ្ញុំបើកឡានមិនបានថតទីឲ្យប្រពន្ធឲ្យបងអូនថតឲ្យអញ្ចឹងណាហើយឥឡូវគឺឆ្លៀតបានយកមកកាត់ដើម្បីចែកជូនពុកម៉ែបងប្អូនមកទស្សនាសកម្មភាពដែលខ្ញុំថតសកម្មភាពលក្ខណៈណាហើយរៀងកាត់ទេបងប្អូនទាំងអស់គ្នាហើយដោយសារមកនិយាយហ្នឹងគឺរៀងឈឺកហើយបន្ទាប់ពីយើងចេញមកដល់ខាងប្រាសាទអង្គរតូចគឺថាភ្លៀងយកតែមែនតែចង់និយាយថាមួយថ្ងៃយើងភ្លៀង 3-4 ដងណាហើយបន្ទាប់ពីរាំងភ្លៀងហើយក៏យើងនាំគ្នាចេញ trip នៅក្នុងប្រាង្គប្រាសាទអង្គរតូចទៀតហើយក្រុមពួកខ្ញុំគឺថាធ្វើដំណើរទៅណាជាធីមតែម្ដងបងប្អូនអរគ្នាមួយធីមហ្នឹងគឺថាដល់ហើយ20នាក់ជាងបងប្អូនហើយតែមួយឡានទេហើយដូចបងប្អូនបានឃើញជាក់ស្ដែងអញ្ចឹងគឺថារៀបចេញដំណើរដើម្បីទៅរកមើលប្រាសាទណាបងប្អូនអរគ្នាហើយបន្ទាប់ពីមេឃភ្លៀងហើយគឺស្រឡះបន្ទាប់ពីស្រឡះហើយគឺមេឃភ្លៀងទៀតមេឃនេះគឺសាំមែនតើថ្ងៃខ្ញុំទៅនឹងតែมันជាធ្វើបងប្អូនអរគ្នាខ្ញុំត្រូវការទេសភាពពេលមេឃកំពុងភ្លៀងណាយើងទៅបានលេងទឹកភ្លៀងផងបានអីផងមកដល់ផ្ទះវិញខ្ញុំគ្នាឈឺប្រាសាយព្រាបបងប្អូនអរគ្នាអូតែมันជាធ្វើទេបងប្អូនសំខាន់យើងសប្បាយឲ្យតែបានដើរលេងណាជួបជុំក្រុមគ្រួសារបងប្អូនអញ្ចឹងទៅគឺសប្បាយមែនតើហើយនេះគឺជាភរិយារបស់ខ្ញុំមុខហ្នឹងគឺមិនសូវយរីកទេដោយសារតែភ្លៀងច្រើនពេកអញ្ចឹងទៅសើមខោសើមមិនអស់ទៅរងាផងអីផងអញ្ចឹងណាបងប្អូនអរគ្នាហើយបន្ទាប់ពីដើរបានមកសបកហើយគឺថាយើងឡើងមកដល់ខាងលើប្រាង្គប្រាសាទអង្គរតូចទៀតហើយបងប្អូនអរគ្នាហើយយើងធ្វើដំណើរមកលេងយើងដើរនឹងដោយសារតែមេឃភ្លៀងផងអីផងជ្រកប្រេះបន្តិចភ្លៀងបន្តិចរាំងយើងបងប្អូនអរគ្នាហើយឡើងមកដល់ក្នុងប្រាសាទនៅខាងលើកំពូលហ្នឹងទៅមានកន្លែងជ្រកច្រើនដោយសារតែមានកន្លែងជ្រកអត់សូវទៅទឹកភ្លៀងគឺនៅខាងក្រោមឯនោះទៅទឹករហូតបងប្អូនអរគ្នាដោយបងប្អូនបានឃើញជាក់ស្ដែងអញ្ចឹងហើយបន្ទាប់ពីយើងដើរលេងអស់ហើយក៏យើងរៀបចេញដំណើរវិញបងប្អូនអរគ្នាមកដល់រៀបចេញមកវិញហ្នឹងគឺថាវេទនាទៅឲ្យត្រង់ដល់ផ្ទះចុកចកេះផងចុកដៃចុកជើងផងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាយបាយជម្រាបលាដោយសារតែវីដេអូរបស់ខ្ញុំនឹងគឺកាត់រៀងវែវល់ទេបងប្អូនអរគ្នាអរគុណច្រើនចំពោះនៅរាល់វីដេអូដែលមានកំហុសខុសឆ្គងអរគុណច្រើនបាយបាយ